ទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃសុក្រចុងសប្តាហ៍នេះនៅក្នុងកម្មវិធីទេសចរដែលយើងមានបទយកការមួយលោកនរ៉ានឹងជម្រាបជូនលោកអ្នកអំពីការត្រៀមរៀបចំបុណ្យសមុទ្រនៅឯខេត្តកែបសូមអញ្ជើញទស្សនាដូចតទៅបាទសូមអរគុណបាទទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានទេសចរពីប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC នៅក្នុងសប្តាហ៍នេះពីកម្មវិធីព័ត៌មានទេសចរខ្ញុំបាទតារានឹងបង្ហាញជូនលោកអ្នកត្រួសអំពីកម្មវិធីមួយដ៏សំខាន់ដែលនឹងធ្វើឡើងនៅចុងឆ្នាំនេះនៅឯខេត្តកែបនោះគឺកម្មវិធីបុណ្យសមុទ្រដែលត្រូវបានផ្អាកមួយឆ្នាំរួចមកហើយដោយសារតែប្រទេសកម្ពុជារបស់យើងបាទជាប់នៅក្នុងការកាន់ទុកនៃការសោយទីបង្គត់របស់ព្រះបរមរតនកោដ្ឋតែឆ្នាំនេះតាមគម្រោងនឹងធ្វើឡើងនៅថ្ងៃទី5ទី6និងទី7ខែធ្នូឆ្នាំ2013ហើយយើងក៏បានសាកសួរទៅដល់អាជ្ញាធរខេត្តកែបគឺបានមមាញឹកក្នុងការរៀបចំនៅពិធីបុណ្យនេះដើម្បីត្រៀមនៃការមកដល់បុណ្យនេះដែលនឹងត្រូវរំពឹងថានឹងមានភ្ញៀវទេសចរជាតិអន្តរជាតិរាប់ម៉ឺននាក់ចូលរួមទស្សនាបុណ្យសមុទ្រត្រូវបានរៀបចំធ្វើម្ដងរួចទៅហើយកាលពី2ឆ្នាំមុននៅក្នុងប្រទេសកម្ពុជានៅលើឆ្នេរសមុទ្រខេត្តប្រសេនុដែលមានភ្ញៀវជាតិនិងអន្តរជាតិចូលរួមរាប់ម៉ឺននាក់នៅចុងឆ្នាំ2013នេះគឺនៅថ្ងៃទី5ទី6និងទី7ខែធ្នូបុណ្យសមុទ្រនឹងត្រូវបានប្រារព្ធធ្វើសារជាថ្មីម្ដងទៀតនៅក្នុងខេត្តកែបដែលពិធីបុណ្យដ៏ធំនេះធ្វើឡើងស្របពេលដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះរៀបចំមហាព្រឹត្តិការណ៍ដ៏ធំកម្រិតសកលលោកជាថ្មីមួយទៀតគឺមហាសន្និបាតលើកទី9របស់ក្លឹបឆ្នេរសមុទ្រដែលស្អាតជាងគេបំផុតលើសកលលោកដែលនឹងប្រព្រឹត្តទៅក្រោមប្រធានបទទឹកសមុទ្រជាស្រងាត់ទីក្រុងបៃតងចាប់ពីថ្ងៃទី5ដល់ថ្ងៃទី10ខែធ្នូឆ្នាំ2013នៅរមណីយដ្ឋានឋានសួគ៌បូកគោខេត្តកំពតបុណ្យសមុទ្រដែលនឹងត្រូវរៀបចំឡើងនៅឆ្នេរសមុទ្រខេត្តកែបតាមគម្រោងគឺមានគោលបំណងលើកស្ទួយវិស័យទេសចរតាមតំបន់ឆ្នេរសមុទ្រក៏ដូចជាចង់បង្ហាញឲ្យអន្តរជាតិបានដឹងពីឆ្នេរដ៏ស្រស់ស្អាតរបស់កម្ពុជាអាដាមកែសន្តាអភិបាលខេត្តកែបបានប្រាប់អ្នកយកព័ត៌មាន CNC ថាអាជ្ញាធរខេត្តកែបបានត្រៀមរៀបចំនៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្ររបស់ខេត្តកែបនេះរយៈពេល2ឆ្នាំមកហើយជាពិសេសតាំងពីដើមឆ្នាំ2013ខេត្តបានបន្តធ្វើការកែលម្អគ្រប់ហេដ្ឋារចនាសម្ព័ន្ធក្នុងខេត្តឯកឧត្តមបន្តថាការរៀបចំហេដ្ឋារចនាសម្ព័ន្ធភ្លើងអគ្គិសនីការពង្រីកផ្លូវការសាងសង់រូបសំណាកប្រវត្តិសាស្ត្រនានានិងអ្វីដែលសំខាន់នោះគឺការរៀបចំសោភ័ណភាពរុក្ខជាតិដើមឈើនិងសួនច្បារដែលមានពណ៌ចម្រុះត្រូវបានរៀបចំទុកជាមុនព្រោះរុក្ខជាតិទាំងនេះត្រូវប្រើពេលវេលាយូរដើម្បីលូតលាស់អ្វីដែលរឹតតែពិសេសគឺការចាក់សាច់ថ្មីដើម្បីលុបទៅលើឆ្នេរ450ម៉ែត្រនិងចូលទៅក្នុងសមុទ្រប្រវែង15ម៉ែត្រដើម្បីប្រែក្លាយឆ្នេរកែបដែលធ្លាប់តែមានឆ្នេរពណ៌ខ្មៅនិងមានកំទេចកំទីឲ្យទៅជាឆ្នេរខ្សាច់សក្បុសរលោងស័ក្តិសមជាឆ្នេរស្អាតនៅលើពិភពលោកអភិបាលខេត្តកែបបានដឹងថាកម្មវិធីបុណ្យសមុទ្រដែលខេត្តកែបទទួលធ្វើជាម្ចាស់ផ្ទះរៀបចំគឺសហការជាមួយក្រសួងទេសចរដែលមានគណៈកម្មាធិការមួយដើម្បីទទួលខុសត្រូវចំពោះប្រធានបទបុណ្យសមុទ្រនៅឆ្នាំនេះអាដាមនៅមិនទាន់ដឹងទេព្រោះជាការសម្រេចពីក្រសួងទេសចរអាដាមគ្រាន់តែបង្ហាញថាអត្ថន័យនៃពិធីបុណ្យនេះមានន័យទូលំទូលាយណាស់គឺសំដៅទៅលើការដឹងគុណដល់សមុទ្រព្រោះយើងម្នាក់ៗបានទទួលផលពីសមុទ្រច្រើនណាស់ហេតុផលមួយទៀតគឺក្នុងន័យដើម្បីលើកតម្កើងដល់ឆ្នេរសមុទ្រឲ្យមានការចាប់អារម្មណ៍ពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យបានដឹងថាខេត្តកែបមានតំបន់ទេសចរឆ្នេរសមុទ្រដ៏ល្អនិងជំរុញកំណើនភាពទេសចរនៅតំបន់ខេត្តជាប់មាត់សមុទ្រនៅក្នុងពិធីបុណ្យនេះមានកម្មវិធីច្រើនដូចជាការរៀបចំព្រឹត្តិការណ៍តាំងពិព័រណ៍ពាណិជ្ជកម្មការតាំងពិព័រណ៍ម្ហូបអាហារអន្តរជាតិការប្រគំតន្ត្រីដែលមានតារាល្បីៗទូទាំងប្រទេសចូលរួមនិងមានការរៀបចំឲ្យមានព្រឹត្តិការណ៍លេងកីឡានៅលើឆ្នេរខ្សាច់មាត់សមុទ្រនិងនៅក្នុងសមុទ្រជាដើមអាដាមកាន់សន្តាបានបង្ហាញពីក្តីរំពឹងយ៉ាងមុតមមថានៅក្នុងពិធីបុណ្យសមុទ្រឆ្នាំ2013នៅខេត្តកែបនេះនឹងមានភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិចូលរួម
ព្រោះការពីឆ្នាំ2012ខេត្តកែបទទួលបានភ្ញៀវរហូតដល់ទៅ7សែនកន្លះក្នុងនោះគ្រាន់តែរយៈពេល3ខែដំបូងឆ្នាំ2013នេះរបាយការណ៍ភ្ញៀវទេសចរមានចំនួនរហូតដល់ 16,000 នាក់ហើយនេះដោយសារតែខេត្តកែបគឺជាតំបន់ទេសចរឆ្នេរសមុទ្រមួយដែលទាក់ទាញភ្ញៀវមិនចាញ់ខេត្តប្រសេនោះឡើយសក្តានុពលទេសចរនៃខេត្តគឺកោះត្រូពិចធម្មជាតិឆ្នេរខ្សាច់ជាពិសេសសម្បូរទៅដោយគ្រឿងសមុទ្រនិងផ្លែឈើចម្រុះគ្រប់ប្រភេទដូចជាទុរេនសាវម៉ាវស្រស់ៗនិងក្តាមសមុទ្រដ៏ល្បីជាងគេនៅក្នុងប្រទេសកម្ពុជាជាចុងក្រោយអភិបាលខេត្តកែបក៏បានពាក្យមនាវឲ្យមានការយោគយល់ទុកជាមុនពីសំណាក់បងប្អូនភ្ញៀវទេសចរអំពីតម្លៃសេវានិងម្ហូបអាហារព្រោះថារាល់ពេលមានបុណ្យជាតិឬព្រឹត្តិការណ៍ធំៗម្ដងអាជីវករតែងតែមានការដំឡើងថ្លៃសេវាដោយសារតែតម្រូវការមានការកើនឡើងធ្វើឲ្យការផ្គត់ផ្គង់មានការខ្វះខាតតែសូមកុំព្រួយបារម្ភលើបញ្ហានេះអាជ្ញាធរខេត្តនឹងធ្វើការអប់រំណែនាំដល់អាជីវករទូទៅក្នុងខេត្តមិនឲ្យឆ្លៀតយកឱកាសនេះដើម្បីកាប់កោរតម្លៃដល់ភ្ញៀវឲ្យហួសហេតុឡើយគឺឲ្យពួកគាត់លក់ក្នុងលក្ខណៈសមរម្យហើយប្រកបដោយអនាម័យនិងសណ្ដាប់ធ្នាប់ស្របពេលដែលបុណ្យសមុទ្រក្រុងនឹងរៀបចំនៅចុងឆ្នាំ2013នេះអាដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានលើកឡើងថាប្រទេសកម្ពុជារំពឹងថានឹងទទួលបានភ្ញៀវទេសចរបរទេស 4 លាននាក់ក្នុងឆ្នាំ2013នេះដែលស្មើនឹងកំណើន 12% បើប្រៀបធៀបពីឆ្នាំមុនអាដាមថងខុនបានបន្ត